ប្រេងឥន្ធនៈជាបញ្ហាសំខាន់សម្រាប់បម្រើមនុស្សជាតិលើសកលលោកប្រទេសជាច្រើននៅលើពិភពលោកចាត់ទុកថាធនធានរ៉ែប្រេងនិងឧស្ម័នជាអំណោយរបស់ព្រះប្រទានឲ្យប្រទេសដែលសម្បូរដោយធនធានធម្មជាតិទាំងនេះក៏អាចទទួលបណ្ដាសាធនធានដែលបណ្ដាលឲ្យមានជម្លោះក្នុងសង្គមនិងការកាត់បន្ថយគុណភាពអភិបាលកិច្ចនិងបញ្ហាពាក់ព័ន្ធជាមួយនឹងទឹកប្រាក់ទ្រព្យសម្បត្តិបំណុលនិងការវិនិយោគជាដើមព្រះរាជាណាចក្រកម្ពុជាបានសិក្សានិងរកឃើញធនធានប្រេងកាតនៅក្រោមដីនិងបាតសមុទ្រដែលជាកំណប់ទ្រព្យធម្មជាតិដ៏មហាសាលសម្រាប់ធ្វើការអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសឲ្យមានវឌ្ឍនភាពនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋថ្មីនេះក៏យើងមានការសិក្សាដោយអាជ្ញាធរប្រេងកាតជាតិរួមទាំងក្រសួងឧស្សាហកម្មថាមពលរ៉ែហើយសង្គមស៊ីវិលរួមទាំងប្រជាជនសាធារណជននៅលោករីករាយដែលយើងដឹងថាមានសក្តានុពលដែលគួរឲ្យមោទនភាពដែលប្រទេសយើងមានធនធានប្រេងឧស្ម័ននិងរ៉ែហើយយើងឃើញថាវត្តមាននៃប្រេងឧស្ម័នរ៉ែនេះវាមាននៅលើដែនសមុទ្រផងវាមាននៅដែនគោកផងហើយនឹងខេត្តនៅភូមិភាគឦសានឧទាហរណ៍ជាក់លាក់យើងឃើញថាមានប្លុកពី A រហូតដល់ F ដែលកំពុងបានរុករកដោយក្រុមហ៊ុនសំខាន់បានចំណូលពីប្រេងឧស្ម័នគឺយើងខ្ញុំតែងតែបាននិយាយថាជាឱកាសមាសដែលយើងមានឱកាសមួយដែលយើងអាចអភិវឌ្ឍប្រទេសកម្ពុជាយើងសេដ្ឋកិច្ចកម្ពុជាយើងឲ្យបានរីកចម្រើនដោយប្រទេសជិតខាងយើងចឹងដែរអញ្ចឹងបើសិនជាយើងយកចំណូលដែលបានមកពីប្រេងឧស្ម័នទាំងអស់នោះយកទៅប្រើប្រាស់ដោយត្រឹមត្រូវយើងធនធានទាំងអស់នោះនឹងប្រែคลายឲ្យប្រទេសយើងคลายជាប្រទេសមួយដែលថាកំពុងអភិវឌ្ឍទៅប្រទេសអភិវឌ្ឍដោយប្រទេសអរិយធម៌ផ្សេងទៀតដែរដើម្បីសម្រេចបាននៅទស្សនវិស័យខាងលើរាជរដ្ឋាភិបាលកម្ពុជាបានបង្កើតអាជ្ញាធរប្រេងកាតជាតិកម្ពុជានៅឆ្នាំ1998ដែលជាស្ថាប័នគន្លឹះទទួលបន្ទុកលើបញ្ហាប្រេងកាតនៅកម្ពុជាដោយមានភារកិច្ចអាទិភាពដូចជាការបង្កើតក្របខ័ណ្ឌច្បាប់គ្រប់គ្រងផលិតកម្មពាណិជ្ជកម្មប្រេងកាតនិងឧស្ម័នលក្ខខណ្ឌពាណិជ្ជកម្មការអនុវត្តសារពើពន្ធនិងម៉ូដែលសេដ្ឋកិច្ចជាដើមគឺតាំងពីដែង exploration គ្រប់គ្រងផ្នែកសិក្សាគ្រប់គ្រងផ្នែកវាយតម្លៃបាននៃ resource assessment ហើយបានមកគ្រប់គ្រងផ្នែក development បានមកគ្រប់គ្រង production គ្រប់គ្រងការប្រើប្រាស់គ្រប់គ្រងផ្នែកថ្ងៃក្រោយរដ្ឋាភិបាលចូលរួមមាន local content សម្រាប់ប្រជាជនកម្ពុជាហើយមាន state owned company ចូលរួមអញ្ចឹងយើងសរសេរពេញទាំងអស់យោងតាមការឲ្យដឹងពីអាជ្ញាធរប្រេងកាតជាតិកម្ពុជាបន្ទាប់ពីក្រុមហ៊ុនប្រេងយក្សរបស់សហរដ្ឋអាមេរិក Chevron បានប្រកាសរកឃើញប្រេងកាតនៅក្នុងសមុទ្រកម្ពុជានាឆ្នាំ2005រាជរដ្ឋាភិបាលកម្ពុជាបានផ្ដល់សិទ្ធិឲ្យក្រុមហ៊ុនមកពីប្រទេសជាច្រើនធ្វើការសិក្សារុករកដូចជាប្រទេសចិនជប៉ុនសាធារណរដ្ឋកូរ៉េសិង្ហបុរីស៊ុយអែតកុយវ៉ែតនិងប្រទេសមួយចំនួនទៀតក្នុងតំបន់រាជរដ្ឋាភិបាលកម្ពុជាបានធ្វើការបែងចែកជាប្លុកប្រេងដើម្បីធ្វើការរុករកប្រេងនិងឧស្ម័នដែលមាន6ប្លុកនៅតំបន់សមុទ្រនិង19ប្លុកនៅតំបន់ដីគោកព្រមជាមួយតំបន់ត្រួតស៊ីគ្នាជាមួយប្រទេសថៃដែលត្រូវបានបែងចែកជា4ប្លុកនៅក្នុងឈូងសមុទ្រសៀមបច្ចុប្បន្ននេះប្លុកទាំង6នៅតំបន់សមុទ្រពី A ដល់ F ត្រូវបានរាជរដ្ឋាភិបាលផ្ដល់អាជ្ញាប័ណ្ណរុករកទៅឲ្យបណ្ដាក្រុមហ៊ុនអន្តរជាតិផ្សេងៗគ្នាដែលមានដូចជាក្រុមហ៊ុន Chevron, PTTEP, Polytech, CPHL, Medco និង CNOOC ខណៈដែលប្លុកប្រេងនៅក្នុងតំបន់ដីគោកចំនួន3មានប្លុកទី12, ទី15និងទី17ត្រូវបានផ្ដល់ទៅឲ្យក្រុមហ៊ុន Medco, Petro Vietnam និងក្រុមហ៊ុន Chocmex ធ្វើការរុករកប្លុក A គឺជាប្លុកដែលមានការអភិវឌ្ឍជឿនលឿនជាងបណ្ដាប្លុកដទៃទៀតចាប់តាំងពីទទួលបានអាជ្ញាប័ណ្ណនៅឆ្នាំ2002ក្រុមហ៊ុន Chevron បានខួងអណ្ដូងរុករកនិងអណ្ដូងវិតម្លៃចំនួន18ក្នុងចំណោមក្រុមហ៊ុនវិនិយោគរុករកទាំងនោះមានតែក្រុមហ៊ុន Chevron តែមួយប៉ុណ្ណោះដែលគ្រោងបូមយកប្រេងនាពេលខាងមុខបច្ចុប្បន្ននេះយើងមានក្រុមហ៊ុនបរទេសទាំងអស់ចំនួន16ហើយដែលបានមកធ្វើការវិនិយោគសិក្សាស្រាវជ្រាវស្វែងរុករករ៉ែប្រេងកាតនៅប្រជាណាចក្រកម្ពុជាទាំងក្នុងដែនសមុទ្រនិងទាំងនៅលើដីគោកនឹងចំណោម16ក្រុមហ៊ុនហ្នឹងគឺយើងឃើញថាវាបែងចែកយ៉ាងដូចនេះគឺ13ក្រុមហ៊ុនបានទទួលសិទ្ធិវិនិយោគនៅលើប្លុកក្នុងដែនសមុទ្រកម្ពុជានិង
3ទៀតនៅតំបន់ដីគោក វិស័យនេះកាលណាយើងធ្វើគឺយើងត្រូវទទួលបានផលវិជ្ជមាននិងអវិជ្ជមានដូចវិស័យមួយចំនួនច្រើនទៀតហើយអញ្ចឹងចំណុចអវិជ្ជមាននោះមានដូចជាអីខ្លះយើងនិយាយសង្ខេបខ្លីៗទីមួយយើងនិយាយថាអំពីបើយើងមើលទៅ macro សេដ្ឋកិច្ចណាចាសេដ្ឋកិច្ចយើងនៅមានទ្រង់ទ្រាយតូចហើយយើងមានប្រាក់ចំណូលជាកំហុកមួយដែលចូលមកភ្លាមវានឹងធ្វើឲ្យមាន inflation តែយើងត្រូវរៀបចំគោលនយោបាយសេដ្ឋកិច្ចដែលមើលពីលើគ្រប់វិស័យទាំងអស់នៅក្នុងប្រទេសយើងហើយ anticipate ថាតើ revenue ចូលប៉ុណ្ណាទំហំប៉ុណ្ណាហើយយើងត្រូវប្រើកំណត់គោលនយោបាយបែបណាដើម្បីគ្រប់គ្រង បញ្ហារករកប្រេងកាតនេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាធ្លាប់មានប្រសាសន៍ដោយជំរុញឲ្យមានការយកចិត្តទុកដាក់និងខិតខំយ៉ាងណាឲ្យកម្ពុជាអាចបូមប្រេងជាដំណក់ដំបូងនៅក្នុងថ្ងៃទី12 ខែ 12 ឆ្នាំ 2012 ប៉ុន្តែមកដល់ពេលនេះកម្ពុជាមិនទាន់ទទួលបានប្រេងកាតមួយដំណក់នៅឡើយទេ ប៉ុន្តែយើងចង់ឲ្យប្រេងរបស់យើងចេញនៅម៉ោង 12 ថ្ងៃ 12 ខែ 12 ឆ្នាំ 2012 អានេះបើនិយាយពីគម្រោងដើមរបស់យើងមិនដឹងថាវាវិវត្តទៅដល់ពេលណាទៀត រាជរដ្ឋាភិបាលកម្ពុជាបានប្រកាសជាសាធារណសារជាថ្មីអំពីដំណើរការបូមប្រេងជាលើកដំបូងជាប្រវត្តិសាស្ត្រគឺនៅឆ្នាំ 2016 មានប្រេងហើយមិនបានប្រកាសថានេះគឺយើង 100% និយាយជារបស់យើងទេពីព្រោះយើងជាកុងត្រាជាមួយគេប៉ុន្តែយើងគិតថានេះហើយវាជាប្រភពចំណូលបន្ថែមទៀតនៅលើការងាររបស់យើងនេះពីព្រោះក្រៅអំពីប្រេងនេះយើងឃើញថាយើងមានសក្តានុពលធំជាងប្រេងទៀតគឺឧស្ម័នឬរ៉ែដូច្នេះហើយយើងត្រូវឃើញថាការសំខាន់បំផុតគឺការយើងត្រូវបណ្ដុំដាលធនធានមនុស្សរបស់យើងដើម្បីចូលរួមក្នុងវិស័យនេះបានច្រើនទៅពេលនោះយើងអាចគិតថាតើយើងនឹងទីបានអីថែមទៀតបញ្ហានៅបច្ចុប្បន្ននេះគឺយើងគ្រាន់តែរឿងបញ្ហាពន្ធនិងការបង្កើតការងារធ្វើមួយចំនួនទេបាទប៉ុន្តែតិចទៀតយើងនឹងបង្កើតផ្នែកស្រាវជ្រាវផ្នែកអ្វីៗទៀតដែលយើងអាចនឹងប្រើប្រាស់រ៉ែទាំងអស់នេះនៅលើទឹកដីកម្ពុជាតែម្ដង The royal government of Cambodia is engaged in discussions, negotiations, consultations with the private sector because these are very specialized areas of the economy. The royalties and tax regimes that will apply to either oil industry or for mining industry quite different than normal business, and right now the royalty structure doesn't exist that would support that, and the tax regime has to be tailor-made for these industries that require a lot of capital for many years before they see a profit. So I know these discussions are going on, but I think that's probably a major reason for the delay is just working out these very technical laws that will apply to these industries. ជាការចរចានេះគឺជាការត្រូវការទាមទារពេលវេលាដែរយើងដឹងថាក្រុមហ៊ុនគឺនឹងបាននឹងមិនអាចធ្វើការវិនិយោគទេបើមិនជាការមិនទាន់មានការព្រមព្រៀងឬការចរចាបែងចែកប្រាក់ចំណេញណាមួយមានភាពច្បាស់លាស់អញ្ចឹងគឺទាំងខាងក្រុមហ៊ុនគាត់នឹងមិនមានការបូមប្រេងទេបើមិនជាអត់ទាន់បានបែងចែកគ្នាច្បាស់លាស់ដោយសារកម្ពុជាមិនទាន់មានធនធានមនុស្សគ្រប់គ្រាន់ទើបការសិក្សាលើបរិមាណប្រេងមិនអាចធ្វើដោយខ្លួនឯងបានរាជរដ្ឋាភិបាលកម្ពុជាសម្រេចផ្តល់សិទ្ធិឲ្យក្រុមហ៊ុនឯកជនសិក្សាស្រាវជ្រាវនិងរករកសម្រាប់ធ្វើអាជីវកម្មការទទួលបានចំណូលជាក់ស្ដែងពីប្រេងនិងឧស្ម័ននៅកម្ពុជាវាជាផលវិជ្ជមានដល់ផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិនិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលរបស់រាជរដ្ឋាភិបាលហើយជួយជំរុញកំណើនសេដ្ឋកិច្ចនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនជនបទយ៉ាងឆាប់រហ័សព្រមទាំងឈានទៅសម្រេចបាននូវគោលដៅអភិវឌ្ឍសហសវត្សរ៍កម្ពុជាពេលដែលក្រុមហ៊ុនជើបរនគាត់បានបូមឆ្នាំ 2016 គាត់ចាត់តាមបានប្រេងបានចំណូលពីប្រេងឡើងប្រហែលជា150ទៅ160លានដុល្លារក្នុងមួយឆ្នាំយើងឃើញថាបាត់តែចំណូលនេះវាមិនទាន់ធំដុំកំភួនមែនក៏ប៉ុន្តែដោយសារតែជើបរនគាត់មានកម្រងកសាងការដ្ឋានបូមប្រេងចំនួន10វាត្រូវការរយៈពេល9ឆ្នាំប៉ុន្តែចំណូលនេះនឹងមានការកើនឡើងជាប្រចាំអញ្ចឹងបើសិនជាយើងបូកនៃការអភិវឌ្ឍក្នុងតំបន់ទាំង2ទាំង3ខាងលើចូលគ្នាប្រទេសកម្ពុជាយើងមើលទៅមានសក្តានុពលច្រើនដែរការកត់ការប៉ាន់ប្រមាណក៏គាត់សង្ឃឹមថាប្រទេសកម្ពុជាយើងបានទាញយកប្រេងក្នុងអំឡុងឆ្នាំ 2011 ឬ 2012 អញ្ចឹងគាត់បានប្រមាណថាដល់ឆ្នាំ 2021 បាន 1,700 លាននៅក្នុងតំបន់មួយណាអញ្ចឹងបើសិនជាឥឡូវយើងលើកយកអាពេលវេលា
បើមិនយើងដាក់ទៅ9ឆ្នាំពី2016រហូតដល់2025ប្រទេសកម្ពុជាយើងនឹងបានចំណូលរហូតដល់1700រៀលឬក៏2000លាន លើកពីនេះរាជរដ្ឋាភិបាលត្រូវធ្វើការអភិវឌ្ឍធនធានមនុស្សតាមរយៈការកែលម្អមូលដ្ឋានការបណ្ដុះបណ្ដាលនិងសេវាផ្សព្វផ្សាយបច្ចេកទេសកសិកម្មព្រមទាំងហេដ្ឋារចនាសម្ព័ន្ធនៅជនបទជាពិសេសអគ្គិសនីផ្លូវនិងប្រព័ន្ធស្រោចស្រពដែលអាចធ្វើឲ្យដែនសកម្មភាពកាន់តែទូលាយជាងមុនសម្រាប់ធ្វើចម្រុះកម្មសេដ្ឋកិច្ចបង្កើតការងារនិងចំណូលក្នុងវិស័យកសិកម្មផលិតកម្មនិងរក្សាឲ្យបានកំណើនល្អក្នុងរយៈពេលវែង ការយកប្រភពចំណូលដែលកើតចេញអំពីរ៉ែប្រេងឥន្ធនៈនៅកម្ពុជាគឺរដ្ឋនីមួយៗចាំបាច់ត្រូវតែតាក់ទាញអំពីប្រភពចំណូលនេះទី1គឺថាចាំបាច់ការធ្វើអាជីវកម្មរ៉ែហ្នឹងអាជីវករឬក៏ប្រធានក្រុមហ៊ុនឬក៏ប្រធានសហគ្រាសដែលទទួលអាជ្ញាប័ណ្ណពីរដ្ឋហ្នឹងបង់សួយសារហ្នឹងគឺថាជូនដល់រដ្ឋប្រមាណនេះជាប្រភពចំណូលសំខាន់មួយរបស់រដ្ឋយើងទី2គឺថាប្រាក់កំណល់គឺថា deposit នេះប្រាក់កំណល់នេះមានន័យថាអ្នកឯងរកឃើញរកមិនឃើញគឺត្រូវតែបង់ប្រាក់ប្រចាំទុកក្នុងធនាគារណាមួយដែលរដ្ឋចាំបាច់ត្រូវតែទទួលក្នុងនោះពេលអ្នកឯងរួតគឺយើងត្រូវរឹបអូសដែលមានចែងនៅក្នុងកិច្ចសន្យាទី3គឺថាពន្ធដារវាចាំបាច់ណាគឺថានរណាក៏ដោយទៅធ្វើអាជីវកម្មនៅក្នុងប្រទេសណាមួយក៏ដូចជាកម្ពុជាដែរត្រូវតែយកពន្ធដារនៅពន្ធដារទៅលើប្រាក់ចំណេញនៃការធ្វើអាជីវកម្មពន្ធដារទៅលើប្រាក់ដែលធ្វើអាជីវកម្មយើងឃើញថារៀនសូត្រពីបទពិសោធន៍ប្រទេសដែលគេអាចគ្រប់គ្រងប្រេងនេះចំណូលបានប្រេងឧស្ម័នរ៉ៃនៅមានតម្លាភាពគេហៅថាមូលនិធិប្រេងមួយដាច់ដោយឡែកពីព្រោះដើម្បីកុំឲ្យយកទៅដាក់លោកលំជាមួយនឹងចំណូលថវិកាជាតិដូច្នេះវាពិបាកក្នុងការញែកពីព្រោះបទពិសោធន៍ប្រទេសមួយចំនួនលើពិភពលោកនៅពេលណាប្រជាជនសួរថាតើចំណូលអ្នកឯងបានប៉ុន្មានពីប្រេងឧស្ម័ននឹងរ៉ែហើយចំណូលទាំងអស់យកទៅធ្វើអភិវឌ្ឍលើហេដ្ឋារចនាសម្ព័ន្ធលើវិស័យអីសំខាន់ៗតើបានឯខ្លះពីហ្នឹងបើយើងយកទៅដាក់ជាមួយនឹងថវិកាជាតិអញ្ចឹងពេលខ្លះឆ្លើយអត់រួចទេមានប្រទេសមួយចំនួនហើយដែលឆ្លើយជាមួយសាធារណជនគាត់ឆ្លើយអត់រួចហើយទី2មូលនិធិប្រេងនេះវាអាចធ្វើឲ្យយើងមានតម្លាភាពព្រោះដោយសារនៅពេលដែលយើងបង្កើតមូលនិធិប្រេងយើងជាការពិតយើងប្រកាសជាបង្កើតច្បាប់ប្រេងមួយដើម្បីគ្រប់គ្រងមូលនិធិប្រេងហ្នឹងហើយជាការពិតប្រហែលជាត្រូវមានអង្គឯករាជ្យមួយទៀតដើម្បីធ្វើការត្រួតពិនិត្យបាននិយាយពីចំណូលពីធនធានរ៉ែប្រេងប្រជាពលរដ្ឋមានការរំពឹងទុកថានឹងអាចមានជីវភាពកាន់តែធូរធារបើសិនជារាជរដ្ឋាភិបាលគ្រប់គ្រងចំណូលបានត្រឹមត្រូវចំណូលដែលយើងបានទទួលពីវិស័យរ៉ែនិងក៏ដូចជាវិស័យប្រេងហើយបានដាក់ទៅក្នុងគេហៅថាតារាងប្រតិបត្តិការរ៉ែម៉ូតូសាធារណៈដែលភាសាអង់គ្លេសហៅថា TOF នោះហើយយើងបានផ្សព្វផ្សាយនៅចំណូលនេះនៅក្នុងតារាងប្រតិបត្តិការរ៉ែម៉ូតូសាធារណៈនេះហើយយើងបានដាក់នៅលើ website គេហទំព័ររបស់ក្រសួងសេដ្ឋកិច្ចរ៉ែម៉ូតូបាទអញ្ចឹងបើយើងជំរុញឲ្យមានតម្លាភាពបង្ហាញថានេះវិស័យនេះធ្វើនៅទីណាទំហំប៉ុណ្ណាតម្លៃវិនិយោគប៉ុន្មានក្រុមហ៊ុនចាប់ផ្ដើមពីពេលណាដល់ពេលណាដំណាក់កាលដែលយើងផលិតច្បាប់បទដ្ឋាននានាទៅដល់កម្រិតណានិងប្រជាជននឹងមានទំនុកចិត្តទទួលផលពិបាកគេប្រើពាក្យថាតើធនធានដែលបានពីប្រេងនេះអាចជាសំណាងល្អឬក៏បើយើងប្រើប្រាស់មិនត្រឹមត្រូវវាជាបណ្ដាសាបើយើងគ្រប់គ្រងវាមិនត្រឹមត្រូវអានេះជាបញ្ហាមួយដែលខ្ញុំថាចាំបាច់យើងត្រូវតែធ្វើច្បាប់តំណាងសម្ព័ន្ធអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជានិងតំណាងគណៈបកនយោបាយបានចាត់ទុកថាកម្ពុជាមានសក្តានុពលនិងមានឱកាសទាញយកផលប្រយោជន៍ជាប្រាក់ចំណូលពីប្រេងនិងឧស្ម័នធនធានរ៉ែប្រេងកាតនិងឧស្ម័នអាចជួយឲ្យប្រជាពលរដ្ឋក្រីក្រអាចទទួលបានផលប្រយោជន៍ពីចំណូលនៃវិស័យធនធាននេះការងារសំខាន់គឺត្រូវមានផែនការច្បាស់លាស់ណាស់ដូចជាការគ្រប់គ្រងថវិកាចំណូលការអភិវឌ្ឍលើវិស័យផ្សេងទៀតរួមមានការកសាងហេដ្ឋារចនាសម្ព័ន្ធវិស័យអប់រំសុខាភិបាលជាដើម CRT លោកបានធ្វើការសិក្សាមួយអំពីការយល់ដឹងរបស់សាធារណជនអំពីអនាគតចំណូលមកពីប្រេងឧស្ម័នរ៉ែវិធីសាស្ត្រមួយទៀតដែល DPA លោកបានធ្វើ
ធ្វើគេហៅថាផ្សព្វផ្សាយអំពីអនាគតចំណូលរបស់ប្រេងស្មានរ៉ែតើប្រជាជនមានអារម្មណ៍យ៉ាងម៉េចដែរតាមរយៈវេទិកាដែលយើងបដិបដាលវេទិកាដែលយើងជួបក្រៅផ្លូវការឬក៏ប្រជុំបញ្ចូលនេះចឹងហ្នឹងអញ្ចឹងយើងមើលថាការស្វែងយល់ភាគច្រើនប្រជាជនគាត់យល់ថាអូអនាគតទៅបើសិនជាមានប្រេងចំណូលប្រេងមកពីមកនៅក្នុងប្រទេសកម្ពុជាប្រហែលជាប្រេងនឹងចុះថោកបាទអ្នកខ្លះគាត់ថាគាត់សប្បាយចិត្តនៅពេលដែលមានប្រេងកាន់តែច្រើនទៅប្រហែលយើងថ្លៃដែលយើងយកទៅចាក់ត្រាក់ទ័រឬក៏គោយន្តដែលយើងកំពុងប្រើបច្ចុប្បន្នកសិករគាត់មានប្រសាសន៍ហ្នឹងណាគាត់គិតថាប្រហែលជានឹងអាចធ្វើឲ្យគាត់ធូរស្រាលចំណាយច្រើនជាងមុនផងដែរចំណូលដែលបានពីធនធានប្រេងកាតនោះគឺមានកម្រិតខុសៗគ្នាប្រទេសខ្លះបានច្រើនខ្លាំងប្រទេសខ្លះបានមធ្យមប្រទេសខ្លះក៏បានតិចតួចប៉ុន្តែនៅក្នុងសេដ្ឋកិច្ចគេមិនអាចរំពឹងបាន 100% ថាកាលណាមានចំណូលច្រើនគឺតែងតែមានការអភិវឌ្ឍបានសមភាពល្អបានរីកចម្រើនល្អនោះទេដូច្នេះហើយទើបគេតោងធ្វើការវិភាគនិងគ្រប់គ្រងទៅតាមវិធីសាស្ត្រផ្សេងគឺធ្វើយ៉ាងណាដូចថាចំណាយកុំឲ្យច្រើនពេកឬក៏តិចពេកធ្វើយ៉ាងណារក្សាម៉ាក្រូស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចឲ្យបាននឹងមានការអភិវឌ្ឍជាលំដាប់តទៅមុខគឺមិនចង់ឲ្យមានការចំណាយជ្រុលឬក៏ចំណាយខុសខ្ទង់ចំណាយខុសកន្លែងធ្វើឲ្យខាតបង់នោះទេតាមរយៈនៃការរៀបចំឈានឆ្ពោះទៅការធ្វើអាជីវកម្មប្រេងនេះព្រះរាជាណាចក្រកម្ពុជាក៏កំពុងគិតគូរពីការប្រឈមមួយចំនួនផងដែរនិងការប្រឈមមួយក្នុងការប្រឈមនានារបស់ខ្លួនគឺការវិតម្លៃដែលអាចទុកចិត្តបានពីមូលដ្ឋានធនធានរករកប្រេងនៅកម្ពុជាឃើញមួយដំណាក់កាលនេះហើយប៉ុន្តែអត់ទាន់បានបងប្រេងចេញទេដើម្បីយកមកឆ្នៃក្នុងការប្រើប្រាស់ប៉ុន្តែខ្ញុំសង្ឃឹមថាពេលដែលបានរកឃើញនេះហើយនឹងពេលដែលទទួលបានផលពីប្រេងខ្ញុំគិតថាផលដែលទទួលបានពីប្រេងអាចជួយនិយាយរួមទៅធ្វើឲ្យប្រទេសជាតិរបស់យើងមានការរីកចម្រើនជាងមុនខ្ញុំគិតថាការរកប្រេងនៅកម្ពុជានឹងគឺធ្វើឲ្យអាចនឹងចំណានសេដ្ឋកិច្ចរបស់យើងកើនឡើងប៉ុន្តែវាមានការបារម្ភខ្ពស់ចំពោះបរិស្ថានទៅលើសមុទ្រកម្ពុជាក៏ដូចជាប្រជាជនដែលរស់នៅក្នុងតំបន់ហ្នឹងអញ្ចឹងសូមសំណូមពរឲ្យរាជរដ្ឋាភិបាលឬក៏ក្រុមហ៊ុនដែលមានការពាក់ព័ន្ធហ្នឹងយកចិត្តទុកដាក់ខ្ពស់ទៅលើបរិស្ថានផងដែរសំណូមពរឲ្យរដ្ឋាភិបាលយើងនឹងខិតខំប្រឹងប្រែងជួយទៅដល់ប្រជាជនដែលមានជីវភាពក្រីក្រព្រោះទៅមុខទៀតទៅប្រទេសកម្ពុជាយើងនឹងថាមានកំណើនចំណូលនៅផ្នែកខាងប្រេងកាតដូច្នេះគឺជួយដល់ប្រជាជនក្រីក្រដែលនៅតាមជនបទប្រព័ន្ធបញ្ហាការជីកដងរ៉ែប្រេងនេះគឺពួកខ្ញុំជាយុវជនមិនទាន់បានព័ត៌មានឲ្យបានទូលំទូលាយបណ្ដាញថ្ងៃនេះមានការកោតសរដែលអង្គការបានសហការមួយរដ្ឋាភិបាលបង្កើតជាកម្មវិធីវេទិកានេះទៅខ្ញុំបានដឹងខ្លះអំពីដំណើរការនៃការតាក់តែងលិខិតប្រតិឋានទេយុទ្ធក្នុងការគ្រប់គ្រងការជីករ៉ែប្រេងកាតនេះដូចថាមានរ៉ែប្រេងនៅខ្លួនឯងផ្ទាល់ហើយធ្វើឲ្យពលករអីហ្នឹងជាពលរដ្ឋស្រុកខ្មែរហ្នឹងបានយល់ដឹងពីការបូមប្រេងកាតដែលខ្លួនឯងនៅស្រុកខ្មែរខ្លួនឯងផ្ទាល់ដូចជាបទពិសោធន៍មួយដល់ប្រជាជននៅស្រុកខ្មែរដែរជាមួយនឹងការព្រួយបារម្ភជាច្រើននៅក្នុងវិស័យប្រេងកាតនេះរាជរដ្ឋាភិបាលត្រៀមខ្លួនរួចរាល់ហើយនៅក្នុងការចាប់ផ្ដើមបូមប្រេងដំបូងនៅឆ្នាំ2016ពិសេសលើការការពារបរិស្ថាននិងរួមចំណែកបានយ៉ាងច្រើនក្នុងការអភិវឌ្ឍជាតិអានឹងទី1បរិស្ថាន safety សំខាន់បំផុតហើយនឹងបរិស្ថានអញ្ចឹងហ្នឹងភារកិច្ចរាល់ថ្ងៃនេះគឺត្រួតពិនិត្យលើបរិស្ថានទាំងអស់ហើយបានការច្បាប់ទម្លាប់គឺក្រសួងបរិស្ថានជាអ្នកសម្រេចប៉ុន្តែមុននៅក្នុងសម្រាប់យើងពិនិត្យមើលសិនតើត្រឹមត្រូវឬមួយក៏អត់ចូលប្រេងកាតទៅមានប្រាក់ធានារ៉ាប់រងមួយជាងយើងហ្នឹងយើងអត់មានដែរបារម្ភអីពេកទេហើយបញ្ហាទី2គឺថាយើងមានសំណល់ផ្សេងទៀតវាមានដូចជាកំទេចថ្មកំទេចភក់វាមានសំណល់អ្វីមួយចំនួនទៀតខ្ញុំរៀបរាប់អត់អស់ទេអញ្ចឹងគេអនុវត្តតាមច្បាប់សមុទ្រគេម៉ាកប៉ូល73ឆ្លាស់ហើយ78អាហ្នឹងគឺយើងចូលទៅក្នុងម៉ាកប៉ូលហ្នឹងហើយយើងកុំឲ្យបារម្ភបញ្ហានេះយើងមានការគ្រប់គ្រងអត់ចាន់ទេពិសេសគឺអាក្រុមហ៊ុនដាក់យកហ្នឹងគឺវាភ័យបាត់លុយពីប្រាក់ធានារ៉ាប់រងហានិភ័យគឺធ្ងន់ដែរយើងចង់ខ្លាំងមែនទែនយើងចង់ខ្លាំងមែនទែនគឺថាមិនអាចរត់ខ្លួនរួចអីណាជាការពិតធនធានរ៉ែប្រេងកាតទាំងក្នុងទឹកនិងនៅលើគោកជារបស់រដ្ឋ
ប៉ុន្តែបើរាជរដ្ឋាភិបាលផ្ដល់ការអនុញ្ញាតដល់ក្រុមហ៊ុនឯកជនសិក្សារករកឬធ្វើអាជីវកម្មកន្លែងណាក៏ដោយគួរតែប្រកាសឲ្យប្រជាពលរដ្ឋបានដឹងឮផងដែរវាគឺជាដំណាភាពក្នុងការចែកចាយព័ត៌មាននិងអំពីចំណូលយ៉ាងទូលំទូលាយដើម្បីធានាថាជួយដល់ប្រទេសកម្ពុជាយើងឲ្យបានភាពរីកចម្រើននោះគឺរាជរដ្ឋាភិបាលគួរតែពិចារណាឲ្យបើកចំហនូវព័ត៌មានឲ្យមានតម្លាភាពនិងការចូលរួមរបស់ប្រជាពលរដ្ឋការបើកចំហនិងការចូលរួមប្រជាពលរដ្ឋនេះគឺមានសារៈសំខាន់ដោយសារតែប្រជាពលរដ្ឋគឺជាម្ចាស់របស់ធនធានយើងឬក៏ម្ចាស់នៃប្រទេសអញ្ចឹងការអនុញ្ញាតឲ្យគាត់បានចូលរួមនោះគាត់បង្ហាញពីគាត់នឹងប្រាប់ពីរដ្ឋាភិបាលនៅការព្រួយបារម្ភនិងការតម្រូវការនានាដែលគាត់ចង់បានក្នុងការប្រើប្រាស់ចំណូលដែលបានពីប្រេងឧស្ម័ននេះដើម្បីឲ្យត្រូវតាមតម្រូវការឬក៏ទឹកដីត្រូវការជាប្រចាំថ្ងៃរបស់គាត់ការចរចាលើការវិនិយោគគឺផ្ដោតលើការបែងចែកធនធានគ្នារវាងរដ្ឋាភិបាលនិងក្រុមហ៊ុនវិនិយោគអង្គការក្រៅរដ្ឋាភិបាលមួយចំនួនបានចាត់ទុកថារាជរដ្ឋាភិបាលកម្ពុជាមានឆន្ទៈក្នុងការរកចំណូលពីប្រេងកាតសម្រាប់អភិវឌ្ឍប្រទេសប៉ុន្តែអាចបត់ពិសោធន៍នៅមានកម្រិតការបើកចំហព័ត៌មានជារឿងមួយល្អបំផុតសម្រាប់ដំណាភាពនៃចំណូលធនធានបានពីប្រេងកាតនាពេលអនាគតប្រការសំខាន់គឺគោរពអនុវត្តនៅច្បាប់នៅបរដ្ឋរបស់យើងពេលដែលច្បាប់គ្រប់គ្រងប្រេងម្នាក់ច្បាប់ស្តីអំពីការថាតើសមត្ថកិច្ចទាំងឡាយដែលចូលរួមក្នុងការគ្រប់គ្រងត្រូវធ្វើយ៉ាងម៉េចខ្លះដែលយកច្បាប់ធ្វើមូលដ្ឋានគ្រប់គ្នាទាំងអស់កុំកេងប្រវ័ញ្ចអ្វីដែលមានកើតចេញពីដំណក់ប្រេងទី1របស់កម្ពុជាកុំប្រព្រឹត្តអំពើពុករលួយហើយធ្វើយ៉ាងម៉េចពួនដាក៏ចឹងដែរត្រូវអនុវត្តនៅតម្លាភាពនៅសុចរិតភាពដើម្បីជូនជាតិមាតុភូមិរបស់យើងហើយធ្វើយ៉ាងម៉េចរដ្ឋត្រូវធ្វើរៀបចំបែងចែកឲ្យស្របទៅតាមអេឡេម៉ង់4ដែលមានចែងនៅក្នុងអភិបាលកិច្ចល្អដែលត្រូវមានកណន័យភាពហៅថា accountability ត្រូវមាន transparency ថាតម្លាភាពត្រូវមានសមធម៌ equality ថាត្រូវបែងចែកទៅតាំងពីរដ្ឋាភិបាលទៅទុកប្រមាណដើម្បីនឹងរៀបចំចូលថវិកាជាតិទៅរៀបចំប្រមាណទៅយុវជនទៅថ្ងៃមុខទៅរៀបចំហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តជួនបត់ផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យទឹកស្អាតហើយនឹងមន្ទីរពេទ្យគ្រប់បែបយ៉ាងជូនដល់ថា the health security គឺថាសុខភាពបញ្ហាសន្តិសុខសុខភាពរបស់ប្រជាពលរដ្ឋយើងអញ្ចឹងថាអានឹងយើងបែងចែកនឹងហើយឲ្យមានការចូលរួមអំពីសហគមន៍អន្តរជាតិឬក៏អំពី NGO អំពី mass media របស់យើងសង្ឃឹមថានឹងមានការជជែកអំពីការអភិវឌ្ឍវិស័យនេះឲ្យបានកាន់តែច្រើនឡើងថែមទៀតនៅក្នុងpublic space ចាចង់ឃើញនាងខ្ញុំទាំង Oxfam ចាចង់ឃើញប្រជាជនកម្ពុជានិងស្ថាប័នពាក់ព័ន្ធមួយចំនួនធ្វើការជជែកគ្នាអំពីថាតើយើងអភិវឌ្ឍវិស័យនេះប្រកបដោយចីរភាពនិងសុវត្ថិភាពយ៉ាងម៉េចចា៎ហើយអញ្ចឹងពីព្រោះការជជែកគ្នាវាជំរុញឲ្យប្រទេសកម្ពុជាយើងវាជំរុញនៅវប្បធម៌ពិភាក្សាដើម្បីរកដំណោះស្រាយទាំងអស់គ្នាចា៎នៅក្នុងបទអន្តរាគមន៍មួយជាមួយយុវជននៅរាជធានីភ្នំពេញកាលពីដើមខែឧសភាឆ្នាំ2013ស្ដីពីអភិបាលកិច្ចល្អក្នុងវិស័យឧស្សាហកម្មនិស្សិរណកម្មនៅកម្ពុជាទាំងផ្នែករដ្ឋាភិបាលនិងសម្លេងសង្គមស៊ីវិលនិងយុវជនកម្ពុជាបានចាត់ទុកការទទួលបានចំណូលជាក់ស្ដែងពីប្រេងនិងឧស្ម័ននៅកម្ពុជាវាជាផលវិជ្ជមានមួយដល់ផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិរបស់រាជរដ្ឋាភិបាលកម្ពុជាហើយជួយជំរុញសេដ្ឋកិច្ចនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនជនបទបានយ៉ាងឆាប់រហ័សព្រមទាំងឈានទៅសម្រេចបាននូវគោលដៅអភិវឌ្ឍសហស្វត្តកម្ពុជា GMDG តកតងនឹងការសិក្សាស្រាវជ្រាវនិងការឈានឆ្ពោះទៅការធ្វើអាជីវកម្មបូមប្រេងនាពេលខាងមុខកាលពីដើមខែមករាឆ្នាំ2013កន្លងទៅនេះអាជ្ញាធរប្រេងកាតជាតិកម្ពុជាក្រោមការគាំទ្រពីកម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិ UNDP បានរៀបចំកិច្ចពិភាក្សាជាមួយដៃគូអភិវឌ្ឍនិងអង្គការសង្គមស៊ីវិលនានាលើសេចក្តីព្រាងគោលនយោបាយជាតិស្តីពីប្រេងកាតលោកស្រីសិទ្ធស៊ូកូយ៉ាម៉ាសាគីនាយកប្រចាំប្រទេសនៃកម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិ UNDP បានឲ្យដឹងថាប៉ុន្តែប្រទេសដែលមានធនធានប្រេងនិងឧស្ម័នគឺជាការប្រទានពរប្រសិទ្ធភាពដែលកម្ពុជាអាចធ្វើនិងទទួលបានហិរញ្ញវត្ថុជាច្រើនហើយក៏អាចបង្កើនឲ្យកម្ពុជាអាចទ្រទ្រង់ខ្លួនបាន
និងមានសារៈសំខាន់ច្រើនទាំងពេលបច្ចុប្បន្ននិងអនាគតលោកស្រី Satsuko Yamazaki បានបន្តថាប្រទេសកម្ពុជាអាចក្លាយជាបង្គោលប្រកបដោយសមធម៌និងទាមទារបាននូវការផលិតក្នុងការទំនាក់ទំនងសក្តានុពលដល់ប្រជាសហគមន៍ពិតប្រាកដទាំងបរិស្ថានសុខុមាលភាពគឺមានការការពារនិងធ្វើឲ្យមានភាពជឿនលឿនទៅមុខក្រុមការងាររៀបចំគោលនយោបាយប្រេងកាតរបស់អាជ្ញាធរប្រេងកាតជាតិកម្ពុជាបានដកពិសោធន៍ការងារពីបណ្ដាប្រទេសជាច្រើនរួមមានប្រទេសអូស្ត្រាលី ប្រេស៊ីល កាណាដា ម៉ាឡេស៊ី ថៃឡង់ ប៉ាពូនូហ្គីណេ ទីម៉ូឡេស និងប្រទេសវៀតណាមឯកឧត្តមសុខាវណ្ណអគ្គនាយកអាជ្ញាធរប្រេងកាតជាតិកម្ពុជាមានប្រសាសន៍ថាគោលនយោបាយប្រេងកាតនេះតាក់តែងឡើងដើម្បីទទួលបានប្រយោជន៍ពីឧស្សាហកម្មប្រេងកាតមិនត្រឹមតែចំណូលពីប្រេងកាតនិងចំណូលពន្ធប៉ុណ្ណោះទេប៉ុន្តែជាប្រភពសន្តិសុខនៃការផ្គត់ផ្គង់ថាមពលនិងការរួមចំណែកជំរុញការវិនិយោគនិងបង្កើតសហគ្រាសជាតិការបង្កើតការងារការផ្ទេរចំណេះដឹងនិងជំនាញដល់ប្រជាពលរដ្ឋការប្រើប្រាស់ទំនិញនិងសេវាកម្មផ្សេងៗនៅក្នុងស្រុកឯកឧត្តមអគ្គនាយកអាជ្ញាធរប្រេងកាតជាតិកម្ពុជាបានឲ្យដឹងថាគោលនយោបាយប្រេងកាតបានគិតគូរដល់ការប៉ះពាល់បរិស្ថានសម្បត្តិវប្បធម៌និងអាចរងឥទ្ធិពលពីការអភិវឌ្ឍប្រេងកាតគោលនយោបាយប្រេងកាតបានដាក់ចេញនូវគោលការណ៍គ្រឹះមួយចំនួនដែលផ្អែកលើគោលការណ៍គន្លឹះមួយចំនួនដូចជាទទួលបានជាអតិបរមាពីការវិនិយោគលើការធ្វើអាជីវកម្មប្រេងកាតជំរុញលើកទឹកចិត្តឲ្យក្រុមហ៊ុនវិនិយោគដែលមានសមត្ថភាពនិងទទួលខុសត្រូវខ្ពស់ចំពោះបរិស្ថានសុវត្ថិភាពនិងបច្ចេកវិទ្យាបង្កើតច្បាប់និងបទបញ្ញត្តិឲ្យបានច្បាស់លាស់រួមចំណែកដល់ការគៀងគរចំណូលថវិការដ្ឋធានាឲ្យបានការប្រើប្រាស់និងវិនិយោគនៅចំណូលដើម្បីជាប្រយោជន៍នៃប្រជាជនកម្ពុជាប្រទេសណាក៏ដោយដែលមានធនធានធម្មជាតិច្រើនពិសេសប្រេងនិងហ្គាសហ្នឹងគឺចាំបាច់ត្រូវមានច្បាប់3ហ្នឹងទី1គឺច្បាប់គឺថាគ្រប់គ្រងប្រេងនិងហ្គាសទី2ថាច្បាប់ស្តីពីការយកពន្ធដារលើអាជីវកម្មប្រេងនិងហ្គាសទី3គឺច្បាប់យកលើប្រាក់ចំណេញពន្ធដារលើប្រាក់ចំណេញនៃការធ្វើអាជីវកម្មប្រេងម្នាក់ហ្នឹងហើយចឹងទេយើងឃើញថាយើងមានសង្ឃឹមថារដ្ឋាភិបាលក្រោយពេលដែលទទួលបាននៅអ្វីដែលជាស្តង់ដារអន្តរជាតិព្រោះយើងមិនអាចធ្វើតែឯងបានទេពីព្រោះមានក្រុមហ៊ុនបរទេសចូលរួមអញ្ចឹងទៅមានស្តង់ដារអន្តរជាតិដែលហៅថា international standard នៃខ្លឹមសារនៃច្បាប់របស់យើងទាំង3នេះបាទសូមបញ្ជាក់ថាសេចក្តីព្រាងច្បាប់សំខាន់ចំនួន2គឺសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងប្រេងកាតនិងឧស្ម័ននិងសេចក្តីព្រាងច្បាប់ស្តីពីការយកពន្ធលើប្រាក់ចំណូលប្រេងកាតនិងឧស្ម័នកំពុងស្ថិតក្នុងដៃនីតិស្តីការគណៈរដ្ឋមន្ត្រីនៅឡើយដោយបានចងក្រងនិងពិនិត្យបានភាគច្រើនហើយដោយធ្វើការសិក្សាស្រាវជ្រាវច្បាប់អន្តរជាតិនិងទាក់ទងនឹងអ្នកជំនាញការដើម្បីធ្វើឲ្យច្បាប់ទាំងនេះមានភាពល្អប្រសើរនិងរួមចំណែកបានយ៉ាងច្រើនក្នុងការអភិវឌ្ឍជាតិនេះហាក់ដូចជាការប្រុងប្រយ័ត្នរៀបចំខ្លួនជាមុនរបស់រដ្ឋាភិបាលកម្ពុជាក្នុងការត្រៀមទទួលបានដំណក់ប្រេងដំបូងក្នុងឆ្នាំ2016